អរុនសួស្តីជំរាបសួរអស់លោកអ្នកនាងកញ្ញាមានមិញជាតាអ្នកស្ដាប់កម្មវិធីកពិតមតិខ្មាំងជាទីគោរពនេះជានេតិកពិតមតិខ្មាំងសំជូនរឿងខុសហើយនឹងត្រូវរឿងប្រជាធិបតេយ្យតទៀតតែលើកនេះអមនិយាយពីប្រជាធិបតេយ្យនៅស្រុកអាមេរិកវិញម្ដងនៅស្រុកគេហៅថាប្រទេសទី3ជាច្រើនប្រទេសដែលកំពុងតែអភិវឌ្ឍឬក៏ប្រទេសដែលមិនទាន់អភិវឌ្ឍដុនដាបនឹងគឺច្រើនតែគ្រប់គ្រងទៅដោយរបបផ្ដាច់ការរបបជិះជាន់ប្រើអំណាចជិះជាន់តែម្ដងដោយហេតុនេះហើយប្រទេសទាំងនោះឯងតែងតែយំយែកស្រេកឃ្លានរបបប្រជាធិបតេយ្យចង់បានរបបប្រជាធិបតេយ្យពីព្រោះជឿថារបបប្រជាធិបតេយ្យនឹងនាំមកនូវក្តីចម្រើនដល់សេដ្ឋកិច្ចហើយនឹងសិទ្ធិមនុស្សសិទ្ធិសេរីភាពផ្សេងៗទៀតនេះជាការពិតដែរក៏ប៉ុន្តែរបបប្រជាធិបតេយ្យដោយនៅស្រុកអាមេរិកនឹងអញ្ចឹងវាចម្រើនហើយក៏ប៉ុន្តែអ្វីដែលកំពុងតែសំឡាប់មិនមែនដោយសារតែរបបប្រជាធិបតេយ្យនោះទេផ្ទុយទៅនឹងការចោទប្រកាន់របស់ចិនកុម្មុយនីស្តចិនដែលប្របាទជ័យវឈិនភីងបាទប្របាទជ័យវឈិនភីងនឹងឯងណែខំប្រឹងរកចំណុចចង្អុលថាប្រជាធិបតេយ្យលោកខាងលិចនឹងអត់កើតទេណែឃើញទេច្បុកច្បល់សម្បើមណាបាទមិនមែនមកអំពីប្រជាធិបតេយ្យមិនកើតទេបងប្អូនប្រជាធិបតេយ្យដែលមិនកើតនឹងគឺដោយសារតែដោយអំបាននិយាយថាប្រជាធិបតេយ្យគឺជារបបថ្មីមួយទៀតនៅលើពិភពលោកដែលគេចេះតែឃើញថាល្អទៅល្អទៅនឹងគឺដូចជាកូនសោដែលគេចាក់យាមផ្ទះកុំឲ្យចោលចូលអញ្ចឹងក៏ប៉ុន្តែកូនសោដែលកើតមកហើយមនុស្សអាក្រក់តែងតែរកមធ្យោបាយចាក់សោនោះចូលទៅយូរយូរទៅសោហ្នឹងគឺប្រើលែងកើតគេដូរសោថ្មីទៅទៀតរបៀបសោថ្មីទៅទៀតបងប្អូនដឹកស្រាប់ហើយនៅសតវត្សទី20ហើយមកទល់ឥឡូវនេះអាសោសោកាន់តែទំនើបទៅទំនើបទៅកាន់តែថ្មីទៅថ្មីទៅនឹងក៏ប៉ុន្តែចោលចិត្តលួចបានទៅទៀតរបបប្រជាធិបតេយ្យនឹងក៏អញ្ចឹងដែរនៅស្រុកអាមេរិកចោលដែលលួចចាក់សោទៅក្នុងសង្គមនឹងឯងគឺថ្នាំពុលណាំពុលអមែនជាពីរឿងគ្រឿងញៀនទេអាគ្រឿងញៀនក៏នៅក្នុងនឹងក៏ប៉ុន្តែស្នាមពុលនឹងចង់និយាយអំពីស្នាមពុលខាងផ្លូវសតិអារម្មណ៍បាទស្នាមពុលខាងផ្លូវសតិអារម្មណ៍នឹងគឺប្រទេសដែលអមបានហៅថាប្រទេសអាមេរិកហើយនឹងប្រទេសដែលកំពុងតែចម្រើនឲ្យទៀតនៅខាងទ្វីបអឺរ៉ុបហើយនឹងអូស្ត្រាលីកាណាដានីវហ្សេឡង់ដូចជាតែប៉ុណ្ណឹងដែលលេចធ្លោជាងគេណាគឺសត្វតែជាសង្គមដែលកំពុងតែធ្វើសកម្មភាពបំផ្លាញខ្លួនឯងតាមរយៈប្រជាធិបតេយ្យក្នុងនាមប្រជាធិបតេយ្យនឹងតែម្ដងផងដែរហេតុអីបានថាអញ្ចឹងនយោបាយឆ្វេងនយោបាយឆ្វេងអំមិនជឿថាហ្នឹងគឺជាកិច្ចល្បិចកលរបស់ពពួកកុម្មុយនីស្តគេដាក់មកទេអាហ្នឹងគឺជាដំណើរដើរទៅរបស់ធម្មជាតិនៃទស្សនៈឆ្វេងហ្នឹងតែងតែចេញមកនៅទ្រឹស្ដីផ្សេងៗថែមទៀតអញ្ចឹងតាមក្នុងករណីនេះទ្រឹស្ដីឆ្វេងហ្នឹងឯងដែលច្រៀងតែចម្រៀងល្អល្អខ្លះហ្នឹងចម្រៀងមេត្តាករណាហ្នឹងនឹងคล้ายទៅជាចម្រៀងដែលនឹងសម្លាប់សង្គមដ៏ល្អដែលខ្លួនមើលឃើញហ្នឹងហើយអមអមហៅថាអាមិនស្គាល់ងប់អាមិនស្គាល់ងប់ហ្នឹងអមណែរហូតដល់អមបាននិយាយថាអូគិតទៅសត្វមនុស្ស
ប្រហែលជាសត្វមនុស្សនឹងឯងចម្រើនបានតែមួយកលៈទេហើយវាត្រូវបំផ្លាញខ្លួនឯងទៅវិញទៀតហើយដូចនៅក្នុងគម្ពីរណេធូរ៉ាគម្ពីរចាស់របស់ណេគម្ពីរចាស់របស់ណេពុជពងវងត្រកូលរបស់ណេជនជាតិអ៊ីស្រាអែលហ្នឹងនៅវគ្គមួយនោះគេនិយាយអំពីមនុស្សលោកវាចម្រើន មនុស្សលោកនឹងចម្រើនទៅនឹងគឺបានខំប្រឹងកសាងអគារកសាងអគារហ្នឹងខ្ពស់ទៅខ្ពស់ទៅហ្នឹងមានចេតនាដើម្បីថាបើគេកាលណាគេសាងអានឹងខ្ពស់ទៅខ្ពស់ទៅហ្នឹងគេនឹងបានឡើងចណ្ដើរហ្នឹងទៅដល់ឋានសួគ៌ដោយខ្លួនឯងតែម្ដងគឺគេធ្វើអាចដើរហ្នឹង គេធ្វើអាគីដើម្បីឡើងទៅនៅទៅដល់ខ្ពស់ទៅខ្ពស់ទៅបានទៅដល់ឋានសួគ៌ណានោះហេតុនេះហើយណានេះគឺជាការប្រហើនកងកាយរបស់មនុស្សដោយហេតុនេះហើយព្រះក៏បានកំចាយណាអាគីនឹងទឹកទីអស់ទៅហើយធ្វើឲ្យមនុស្សនឹងបែកខ្ញែកគ្នាទៅជាភាសាផ្សេងផ្សេងឯណាចឹងទៅក៏ច្បាំងគ្នាណាវល់វក់កាប់សម្លាប់គ្នាចឹងទៅ រឿងហ្នឹងអមនិយាយហ្នឹងវាអាហ្នឹងវាសាច់រឿងហ្នឹងគេបំភ្លៃផងអីផងណាក៏ប៉ុន្តែអមនិយាយសាច់រឿងហ្នឹងដើម្បីយកមកប្រៀបធៀបទៅនឹងទ្រឹស្ដីដែលអមមើលឃើញថាហេតុអីក៏សង្គមដែលចម្រើនទៅនឹងចម្រើនបានតែមួយកម្រិតហើយចាប់ផ្ដើមបំផ្លាញខ្លួនឯងក្នុងករណីនេះទស្សនៈឆ្វេង ដែលចេះតែបង្កើតរឿងផ្សេងផ្សេងរឿងផ្សេងផ្សេងថែមទៀតនៅក្នុងសង្គមនឹងឯងបានកំពុងតែបំផ្លាញស្រុកអាមេរិកដែលយើងឃើញសព្វថ្ងៃនេះក្នុងរូបភាពប្រជាធិបតេយ្យផងក្នុងរូបភាពបំបិទបំបាំងនៅអំពើវិវាអាក្រក់របស់ក្រុមមួយផងនឹងឯង គឺជាអង្គការដែលកំពុងតែបំផ្លាញច្រកអាមេរិកដែលយើងឃើញសប្តាហ៍នេះឧទាហរណ៍ជាក់ស្ដែងណាអតីតមុននេះតុលាការសហព័ន្ធនៅទីក្រុង Washington នៅតុលាការនៅណា Washington DC District Court Judge Emmett Sullivan បានបញ្ជាបងប្អូនបងប្អូនបានចេញបញ្ជាឲ្យយន្តហោះដឹកអ្នកដំណើររបស់យន្តហោះអាមេរិកដែលកំពុងតែធ្វើដំណើរទៅអាមេរិកកណ្ដាលក្នុងករណីនេះគឺគេដឹកម្ដាយនិងកូនស្រីដែលត្រូវក្រសួងអន្តរប្រវេសន៍អាមេរិកនឹងឯងបញ្ជូនត្រឡប់ទៅស្រុកទៅប្រទេសអែលសាល្វាដ័រវិញ ដោយរដ្ឋាភិបាលអាមេរិកបានបដិសេធការស្នើសុំសិទ្ធិចរកោនរបស់គាត់អូខេយន្តហោះចេញដំណើរបាត់ទៅហើយទៅចៅក្រមតុលាការសហព័ន្ធនឹងឯងបានបញ្ជាថាចេញក្រោយឲ្យយន្តបញ្ជាឲ្យយន្តហោះនឹងត្រឡប់មកវិញក៏ប៉ុន្តែ ធម្មតាទេបញ្ជាអញ្ចឹងមិនបានទេពីព្រោះយន្តហោះគឺជាស៊ីវិលហើយឆ្លងកាត់អន្តរជាតិទៀតផងហ្នឹងក៏ប៉ុន្តែគេនៅតែធ្វើបានដោយពេលដែលយន្តហោះនោះចុះចតនៅប្រទេសអែលសាល្វាដ័រដែលមានម្ដាយហើយនិងកូននឹងឯងផងដែលត្រូវគេបញ្ជូនត្រឡប់វិញនឹងឯងអត់អត់បានចាកចេញពីកប៉ាល់ហោះទេត្រូវនៅក្នុងនឹងដើម្បីកប៉ាល់ហោះនឹងតិចទៀតវាត្រូវឡើងត្រឡប់មកស្រុកអាមេរិកវិញបញ្ជូនពីអ្នកនឹងឯងត្រឡប់វិញតាមបញ្ជារបស់តុលាការដ៏ងងឹតងងុលលងីលងើប៉ាព្រីប៉ាភ្លឺនេះក្នុងករណីហ្នឹងអ៊ំក៏ភ្ញាក់ខ្លួនឯងដែរទើបតែនឹងយល់ដឹងថាបងប្អូនមានដឹងទេ ខ្មែរយើងដែលធ្វើដំណើរមកស្រុកអាមេរិកមួយចំនួនហើយបានសុំសិទ្ធិច្រកកោននឹងឯងដែល
còn lo mọc đã ông đăng nâng khám ai dương tay ta xong xích cho con rương này vô bài rương vô bài nâng đôi thà trâu bàn cái tam chấp đôi xa ta nì dây khó rưu có thua khó rưu có chùm tốt tâu nâng rốt thà bị ba rưu có bọc bùm sai lược lạ chùm tốt rốt thà bị ba về xem xe để trâu rốt thà bị ba nè mình sẽ bài chất xem xe nâng trâu bàn bộ nâng anh dốt à nâng dốt ai cái xa nâng một xóm xích cho con nó xóc ảm rích khăn ông ca xóm xích cho con khăn ông rương nó vô bài chỉ chôn phía khuôn để xóm xích cho con nó rương nó vô bài ông đăng thàn chăng cả vì đà một nâng ai bởi tế nia nia tiết nâng cư sách thàn chăng ông bàn lòm dây hái và bộ chân công minh tàng lai ôi ta đo là ảm rích nâng cư tha đăng thờ bì nè bàn xâm rạch hai chăng tầm hào ពួកចិនដែលគោពីដើមណាអូខេក៏ប៉ុន្តែក្នុងករណីម្ដាយនឹងកូនជនជាតិអែលសាល់វ៉ាដ័រនេះឯងបានសុំសិទ្ធិជ្រកកោនដោយជួបនឹងអំពើហិង្សាខាងផ្លូវភេទនៅនឹងផ្ទះនៅនឹងភូមិរបស់គាត់នឹងដែលបានបង្កឡើងដោយពពួកជើងកាងហ្គេង gangster nó sọc quạt nâng anh ban cầm riêng cầm hai bấm pin tàu lơ riêng cai rồi bọc quạt nâng cứ ca rụm lốp nè chắp rụm lốp hơi bằng khát bằng khăm cầm riêng cầm hai xem xe nâng anh quạt xong sức cho cao không rường nặng ôi ông yọt đã đăng thà ý à nâng có xong sức cho cao mà nè bảo ổn hại chỉ tì cơ rộp. Thế ông mẹn như vậy thả quát nâng mình mẹn chỉ chôn rộng cổ ổn mặt đăng đê. Có bần tế dương có trâu đăng dương trâu dô hai có ảnh nạch ả sô đó chôn rộng cổ này kê hào thả ổng bơ hăng xa nông cổ xa hai nâng ổng bơ nè ổ kết tạc cam xem xem rồi bỏ ổ kết chôn xem xem để cát miên nâu khổ nông bật tế nâu khổ nông sống cung nia nia đèl biết na biết này nó biết bình bị phổ lốc bà con à nâng cứ bà tê na có miền đai mình chăng hay bà con dương mẹn thả dương dây nâng dương ăn nật kết ở sâu đó quạt nó thế mẹn chăng thế có bắn thế ông chăng dây thả hốt rương chăng nâng có àm rịch nhưng tổ tùa biết xong sức trò cao nâng đai cả vì muốn nè, bắt đầu biết xong sức trò cao nâng đai ông tâm đăng ở đời xa rừng nâng về bài chẳng thức bạn ông đăng hồi đời xa tại nửa vô bài thầm mây rồi bà bà thiên nhiên thập ở đây nè Trump đài quạt phở nâng cứ thả để bàn dây hỏi thả trâu tại bất thuyê hơi bành chốc nâu căm mà vị thi ăn to bà vế bà plì bà plơ chẳng lại đài còn lòng màu nấu cam mà vị thi nâng đại bẹp bón tàu nâng chấp bắp on to bảo vệ chẳng lai đại Amrit bàn thơ còn là một nâng căn tè hân hoi khloi xa về lộ lốt lửa liê on đó thiên đào bảo tế nê khăn ông cả rồi này nê đôi ôm dê chẳng bảo tế ná có miên ẩm bơ hăng xa tàu lơ plâu phết chạp bẩm lô plâu phết hay nâng nè gang nữa cả bộ trường càng tam phum tam sọc ấn bờ tây nát có miền ở nương đai hai ấy có ẩm rịch đa một đồ chấm nồi nướng mình đang chỉ cái thơ mà tam mấy đây nào các anh đã ôm tôm nướng nữa thà đa một đồ chấm nồi nướng hết cứ thà ăn chân nướng có sông bàn đai bờ sân chè mê thề vi nướng anh tạ tay như rương nâng, lên đã khao nâng oi vi rất tập bồ rô sạch đạp nằm bì tục sao cổ bà bà cổ nâng tế ôm dây nâng, mình mẹn mơ nghe tục sọc bà khói đấy ôm chồng dây thả. Khănông cả này nâng ấy, kì tạ tay nâng ấy, bàn trụ bồ hài cho tớ quất có ai bàn hình tớ bàn xích trô cao nâng tớ hãy bà sân chỉ ớt bàn quất có miên xích to và tớ tiết đo tớ nè pram chanam mê nọ bảo bồn nô pram chanam nâng nô sọc ảm rích ôi tả chiên chôl, chiên chương chôl mọt đo nê kì thơ ớt bàn đấy cứ thả xong xích trô cao nâng. Rương đừng cứ xuất tả co cát làng đòi
ទស្សនៈឆ្វេងសុទ្ធតែពួកអាឆ្វេងទាំងអស់ទស្សនៈឆ្វេងហើយក៏ចលនាដើម្បីស្ត្រីណា feminist movement នឹងក៏ជាទស្សនៈឆ្វេងដែរបងប្អូនសូមជម្រាបថាអ៊ំយល់ហើយអំពីសិទ្ធិនារីផ្សេងផ្សេងនេះមិននិយាយទេអានឹងអ៊ំដឹងអ៊ំយល់ហ្នឹងក៏ប៉ុន្តែចលនាស្ត្រីនឹងជាច្រើននឹងក៏បានคล้ายទៅជាចលនាឆ្វេងទៅវាបាត់អរូបភាពដើមនឹងអស់ទៅហើយក្នុងរឿងនេះឯងនឹងគឺចលនាដើម្បីស្ត្រីនឹងឯងដែលគេច្បាំងរួមគ្នាជាមួយនឹងពពួកឆ្វេងនឹងឯងបានបង្កើតឲ្យទៅជាថាទៅជាការអាណិតអាសូរដល់ស្ត្រីទេអ៊ំនិយាយនឹងមិនមែនថាយើងមានអាណិតអាសូរទេបងប្អូនក៏ប៉ុន្តែថាតើឲ្យអាមេរិកនឹងធ្វើម៉េចឲ្យអាមេរិកធ្វើម៉េចបងប្អូននិយាយឲ្យវាស្រួលច្បាស់អញ្ចឹងតែបងថាប្រទេសនឹងគេកសាងរបស់គេបានឬក៏ថាបងប្អូនដែលជាជនជាតិអាមេរិកកាំងដែលចាស់ទុំនៅស្រុកនេះហើយនឹងគាត់កសាងបានប៉ុណ្ណឹងហើយចង់និយាយថាឲ្យគាត់ធ្វើម៉េចឲ្យគាត់ទទួលនៅបញ្ហាពិភពលោកទាំងមូលនឹងឯងម៉េចនឹងបានវាគេថាវាគ្មានភាពប្រកបនិយមទេឲ្យគាត់ធ្វើម៉េចបងប្អូនគិតមើលបានតែចឹងនឹងក៏សំសិតច្រកកោនបានដែរហើយក្នុងករណីម្ដាយហើយនឹងកូននេះឯងនឹងឯងដែលណែត្រូវបានរហូតដល់ទៅណែចៅក្រមនឹងឯងគាត់ចេញបញ្ជាអញ្ចឹងនឹងគឺចៅក្រមគាត់នៅក្នុងសាលានៅក្នុងណែសាលាតឡាកាទេគាត់មិនមែនជាអ្នកដើរទៅរកសួរមើលណែស្ត្រីអស់ហ្នឹងក៏អត់មានទេចៅក្រមក៏នៅយឺនហ្នឹងក៏ប៉ុន្តែវាមានអង្គការមួយទៀតដែលអ៊ំស្រឡាញ់ណាកាលពីអ៊ំទៅបញ្ចូលមកហ្នឹងអ៊ំស្រឡាញ់អង្គការគេហៅថា ACLU នៅស្រុកអាមេរិកហ្នឹងគឺ American Civil Liberty Union អង្គការហ្នឹងល្បីល្បាញណាពីដើមបងប្អូនអង្គការហ្នឹងគឺជាអង្គការដែលក្រៅរដ្ឋាភិបាលដែលមិនដែលមិនរកស៊ីចំណេញទេអង្គការនឹងអង្គការក្រៅរដ្ឋាភិបាលដែលមិនរកស៊ីចំណេញទេហើយអង្គការនឹងឯងបានការពារបានការពារសិទ្ធិមនុស្សយ៉ាងខ្លាំងក្លាមែនទែនដើម្បីអីដើម្បីជាអង្គការដែលប្តឹងតបតជាមួយនឹងរដ្ឋាភិបាលឬក៏ជាមួយនឹងបុគ្គលណាមានអំណាចមានលុយមានកាអីក៏ដោយឲ្យតែមានការបំពេញទៅលើសិទ្ធិមនុស្សនឹងឯងអង្គការនឹងឯងឡើងឈរជួយប្តឹងជួយអីឲ្យតវ៉ាដើម្បីអ្នកការពារជនរងគ្រោះនឹងឃើញទេអង្គការនឹងល្អណាស់បងប្អូនល្អអស់មែនទែនហើយអង្គការនឹងក៏ដូចជាអង្គការក៏ដូចជាសហគ្រាសណែសហគ្រាសចឹងហ៎មែនសហគ្រាសណែអីអ្នកអត់ឃើញទេបងប្អូនណែបើណែស្អីណែស្អីណែសហជីពអើហ្នឹងហើយសហជីពពលករនោះបងប្អូនដែលអ៊ំបាននិយាយថាសហជីពពលករក៏កើតឡើងសិតល្អណាសិតណែពពុជឿនលឿននិយមហើយកំណត់នឹងឯងសិតតល្អណាស់ហើយបានបង្កើតសហជីពពលករនឹងដើម្បីតតាំងនឹងការបំពេញរបស់ថៅកែផ្សេងផ្សេងនឹងសិតល្អណាស់ក៏ប៉ុន្តែសហជីពពលករនឹងដល់តែពេលគាត់មានបានធំធាត់ទៅហើយនឹងคลายទៅជាយៈដែលស៊ីខ្លួនឯងនឹងតែម្ដងហូច ACLU នឹងក៏ចឹងដែរបងប្អូនគាត់ក៏កើតឡើងនឹងគឺចឹងក៏ប៉ុន្តែឥឡូវនេះ ACLU នេះឯងគឺជាអង្គការដែលសពលុយដោយសារតែគេចូលប្រកាសធ្វើការបានល្អក្រុមនឹងឯងធ្វើការបានល្អពីមុនណាការពារសិទ្ធិមនុស្សនោះណាណែគេអ្នកស្រុកគេចូលលុយច្រើនណាមានណែធំណាប៉ុន្តែអង្គការ ACLU ឥឡូវនេះធ្វើនៅអំពើដែលគោះឫសគល់ល្អរបស់ប្រទេសដ៏ល្អសង្គមដ៏ល្អរបស់អាមេរិកនេះឲ្យខ្ទេចខ្ទីសម្បំណាអង្គការនឹងឯងដែលការពារម្ដាយនិងកូនក្នុងករណីនេះវាមិនមែនតែមួយទេបងប្អូនគឺថានៅគ្រប់ទីកន្លែងប៉ុន្តែក្នុងករណីនេះដែលវាលេចចេញមកជាព័ត៌មាននឹងដោយសារតែចៅក្រមតុលាការនឹងបញ្ជាឲ្យយន្តហោះនឹងចេញហើយនឹងឲ្យមកវិញយកមកវិញកដៅសម្បើមណា
ដោយសារតែអង្គការ ACLU នឹងឯងបានតវ៉ាហើយបិចហើយបានប្តឹងទៅតុលាការនឹងថានាងករណីរបស់ម្ដាយនិងកូននឹងណែរដ្ឋាភិបាលសហព័ន្ធសហរដ្ឋអាមេរិកនឹងបានបដិសេធមែនក៏ប៉ុន្តែករណីរបស់ម្ដាយនិងកូននឹងកំពុងស្ថិតនៅក្នុងការប្តឹងតវ៉ានៅឡើយមិនមែនទាន់ចប់ទេក៏ប៉ុន្តែក្រសួងអន្តោប្រវេសន៍របស់អាមេរិកនឹងឯងបានបញ្ជូនទៅដោយបំពេញសិទ្ធិរបស់នាងដែលកំពុងតែតវ៉ាមិនទាន់ចប់ផងនឹងឯងបានបញ្ជូនទៅអញ្ចឹងគឺជាការបំពេញសិទ្ធិទៅលើនាងហើយបំពេញសិទ្ធិទៅលើតុលាការដែលបានទុកពេលវេលាឲ្យនាងនឹងមានសិទ្ធិតវ៉ាដល់អញ្ចឹងអាតុលាការអាចៅក្រមនឹងឯងបានបញ្ជាអញ្ចឹងរឿងនឹងវាមែនដោយសារអញ្ចឹងទេបងប្អូនរឿងនឹងគឺតាមពិតទៅទោះបីជាចៅក្រមនឹងគាត់ធ្វើនឹងគឺស្ថិតនៅក្នុងក្របច្បាប់របស់គាត់នឹងក៏ដែរក៏ប៉ុន្តែស្រេចតែគាត់បកប្រែទេគាត់បកប្រែនឹងគឺដោយសារតែមកទល់ពេលនេះណែដែលប្រធានាធិបតីឆ្នាំដែលជាប់ឆ្នោតនេះបពួកអាឆ្វេងដែលបានដាំស្លនៅគណិតផ្សេងៗជាច្រើនមកនឹងឯងហើយយូរយូរទៅវាដើរវាទៅវាទៅនឹងឯងមិនទទួលស្គាល់នៅលទ្ធផលនៃការបោះឆ្នោតបែបប្រជាធិបតេយ្យរបស់ស្រុកអាមេរិកដែលប្រធានាធិបតីនេះជាប់ឆ្នោតអូខេគឺរឿងនឹងឯងបងប្អូនគឺរឿងនឹងឯងពីព្រោះថាចៅក្រមពីព្រោះថាតាមពិតទៅដោយអ៊ំនិយាយអញ្ចឹងថាបទបញ្ជារបស់ប្រធានាធិបតីឲ្យកែប្រែឲ្យបញ្ឈប់ក្នុងរឿងសំសិទ្ធច្រកកោននឹងឯងគេទុកតែក្នុងករណីជនភៀសខ្លួនមែនតែនដោយប្រទេសនោះឯងជួបនឹងមហន្តរាយនៃដោយប្រទេសនឹងឯងជួបនឹងមហន្តរាយដោយសង្គ្រាមដោយសង្គ្រាមផ្សេងៗខ្លួនងខ្លាំងណាស់នឹងឯងអានឹងវាបង្កលក្ខណៈឲ្យទៅជាជនភៀសខ្លួនមែនតែននឹងហើយនឹងរឿងនយោបាយការធ្វើទុកបុកម្នេញរឿងនយោបាយនៅក្នុងប្រទេសមួយចំនួនអីណាអានឹងវាជាករណីនៃការសុំសិទ្ធិច្រកកោននោះមែនក៏ប៉ុន្តែអាករណីដែលអំពើហិង្សាខាងផ្លូវភេទហើយនឹងណែជនរងគ្រោះជើងកាងផ្សេងផ្សេងនៅក្នុងប្រទេសក្នុងសង្គមនានានឹងដែលអ៊ំថាអ៊ំមិនដែលលឺនឹងអានឹងដែលប្រធានាធិបតីនេះឯងបានកាត់បញ្ឈប់ថាអញ្ចឹងចឹងឲ្យតែប្រទេសតែប្រដាស់ត្រូវតែឈប់គឺអញ្ចឹងតាមពិតនឹងប្រសិនបើប្រធានាធិបតីនេះឯងជាទីស្រឡាញ់ជាទីទទួលបានដូចគេដូចឯងនឹងប្រហែលជារឿងនឹងឯងវាអត់លេចចេញមកទេវាអត់លេចចេញមកជាបញ្ហាទេបងប្អូនក៏ប៉ុន្តែរឿងនឹងឯងនឹងដែលចេញមកជាបញ្ហាហ្នឹងគឺបានបណ្ដាលមកអំពីសង្គ្រាមរបស់ពពួកខាងឆ្វេងពពួកគណៈបកប្រជាធិបតេយ្យដែលកំពុងតែធ្វើក្នុងការយកឈ្នះយកចាញ់ទៅនឹងគណៈបកសាធារណរដ្ឋដែលមាននីការស្ដាំនិយមជាដែលបានជាប់ឆ្នោតនេះឯងវាកំពុងតែធ្វើសង្គ្រាមនឹងហុចអាសង្គ្រាមនឹងឯងក៏វារៀលដាលហើយតែងតែរៀលដាលពាក់ព័ន្ធទៅនឹងរឿងបោះឆ្នោតដែលអ៊ំនិយាយថាគួរឲ្យស្រណោះគួរឲ្យស្រណោះបងប្អូនជាទីគោរពប្រទេសដែលក្រក្រជាច្រើនប្រទេសដែលមិនដែលទទួលបាននៅរបបប្រជាធិបតេយ្យសុបុលនឹងតែងតែស្រែកទ្រហោយំសុំឲ្យដំណើរការរបបប្រជាធិបតេយ្យនឹងឯងសុំឲ្យរដ្ឋាភិបាលអនុវត្តដំណើរប្រជាធិបតេយ្យនឹងប្រទេសនឹងឯងគេតែសុំចឹងក៏ប៉ុន្តែប្រទេសដ៏ចម្រើនដូចអាមេរិកអឺរ៉ុបកាណាដាអូស្ត្រាលីនីវហ្សេឡង់នឹងក្នុងនាមប្រជាធិបតេយ្យយ៉ាងដែរក៏ប៉ុន្តែកំពុងតែទាញបំផ្លាញសង្គមដ៏ល្អនេះក្នុងនាមប្រជាធិបតេយ្យដែរ
ក្នុងករណីនេះពពួកគណៈបកប្រជាធិបតេយ្យណែចៃដតអីគេឈ្មោះគណៈបកគេឈ្មោះចឹងទៅទៀតពពួកអេតំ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 បាបងណែប្រជាធិបតេយ្យដែរហើយណែគណៈបកសាធារណរដ្ឋហ្នឹងណែបង្ហាញថាជាថាសាធារណរដ្ឋគឺប្រជាធិបតេយ្យអាស្រ័យសាធារណរដ្ឋគឺប្រជាធិបតេយ្យបែបសាធារណរដ្ឋមានពេលទៅខាងមុខអំនឹងបញ្យលអានឹងម្ដងទៀតថាវាខុសគ្នាដែលអំបានបង្ហាញមកហើយអំពីការបោះឆ្នោតដែល Donald Trump គាត់ជាប់ឆ្នោតបានហ្នឹងគឺទោះបីជាគាត់មានប្រជាប្រិយភាពនៅសញ្ញាឆ្នោតនឹងឯងចាញ់ Hillary មែនក៏ប៉ុន្តែហេតុអីក៏គាត់ជាប់ឆ្នោតអានឹងគឺមកអំពីប្រជាធិបតេយ្យបែបសាធារណរដ្ឋរបស់អាមេរិកខាងឆ្វេងយកអារឿងហ្នឹងឲ្យតែងតែធ្ពក់អារឿងហ្នឹងដោយអ៊ំបាននិយាយចឹង ACLU ណែសហជីពកម្មករណែក្រុមការពារសិទ្ធិមនុស្សដែលខ្លាយទៅជាឆ្វេងទៅឆ្វេងទៅណែចលនាដើម្បីស្ត្រីអ្វីផ្សេងផ្សេងអីទាំងអស់អាវាចទាំងអស់នយោបាយវាចទាំងអស់មកទល់ពេលនេះណាសូមបញ្ជាក់អ្វីៗដល់ល្អពីមុនមកនឹងដែលក្រុម ACLU ដែលសហជីពកម្មករអីនឹងដែលអមបានបង្ហាញថាល្អចលនាសិទ្ធិនារីអីនឹងដែលល្អល្អនឹងអានឹងចាប់ដើមនឹងសិទ្ធិល្អទេណាក៏ប៉ុន្តែតើដើរផ្លូវនឹងហើយបើតើដើរផ្លូវនឹងហើយបើគ្មានកម្រិតទេនឹងคลายទៅជាឆ្វេងទៅឆ្វេងទៅដែលបំផ្លាញសង្គមទៅវិញក៏ប៉ុន្តែគឺជាបន្ទាត់នយោបាយដែលគណៈបកប្រជាធិបតេយ្យលើកឡើងលើកតុងជាយឡើងយកអានឹងឯងយកទៅប្រើពីពួកគេត្រូវយកអានឹងទៅប្រើដើម្បីប្រយុទ្ធបង្អើលដល់ប្រជារាស្ត្រឃើញទេប្រជាធិបតេយ្យដែរបងប្អូនគេយកអនយោបាយនឹងយកទៅជ្រៀងប្រយុទ្ធបង្អើលប្រជារាស្ត្រនឹងឯងដើម្បីឲ្យស្រឡាញ់គេឲ្យគេឃើញថាមានតែខាងគេនឹងទេគឺជាក្រមគណៈបព្វជិតបតៃណាមានតែខាងគេនឹងទេគឺជាក្រមដែលការពារសិទ្ធិមនុស្សការពារជនរងគ្រោះការពារអ្នកក្រណែជាប់ឆ្នោតហើយនឹងបោះឆ្នោតជាប់ឆ្នោតហើយនឹងធ្វើនយោបាយណែយកលុយណែរដ្ឋាភិបាលដើម្បីមកឲ្យអ្នកក្រថែមទៀតរដ្ឋាភិបាលនឹងក៏ទៅសកត់កអ្នកធ្វើការទាំងឡាយនឹងឯងយកលុយថែមបន្តិចទៀតដកថែមបន្តិចទៀតបង់ពន្ធថែមបន្តិចទៀតបង្កើតរបៀបបង់ពន្ធថែមបន្តិចទៀតដើម្បីយកមកឲ្យអ្នកក្រហើយក្នុងនាមអ្នកក្រឬក៏ក្នុងនាមជនភៀសតិចទាំងឡាយឬក៏ក្នុងនាមស្ត្រីចលនាដើម្បីស្ត្រីចលនាណែដើម្បី LGBT ហើយឥឡូវនេះគេនិយាយអំពីរឿងភេទហ្នឹងមិនមែនមានតែ LGBT ទេបងប្អូនវាមានដល់ទៅរាប់សັບទៅទៀតដែលអ៊ំថាងាប់ហើយមិនដឹងអ៊ំមិនដែលឃើញអាភេទអីក៏ច្រើនឯច្រើនម្លឹងនៅក្នុងនេះគេនិយាយទៅជាកផ្លែងទៅវិញណាទាំងអស់ហ្នឹងគឺសិតតែជាចលនាឆ្វេងចលនាឆ្វេងណែនិនីការឆ្វេងដែលអោបក្រសោបចាក់ឫសគល់នៅក្នុងគណៈបព្វជិតបតៃហើយជាបន្ទាត់នយោបាយដែលគេយកទៅធ្វើការឃោសនាដើម្បីចង្អុលថាណែឃើញទេពពួកអាសាធារណរដ្ឋហ្នឹងគឺពពួកអាចិត្តអាក្រក់គឺអត់ចូលចិត្តជាស្តាស់ដតីទេដោយអ៊ំបាននិយាយថាអ៊ំចាញ់បោកគេនៅឆ្នាំនោះទសវត្ស80នៅក្នុងរជ្ជកាលរបស់លោកប្រធានាធិបតី Ronald Reagan ដ៏ល្អដ៏ល្អដ៏ល្អ Ronald Reagan ដែលបានធ្វើនយោបាយបំផ្លាញកុម្មុយនីស្តអតីតសហភាពសូវៀតគឺចក្រភពបេសាចញោមឯងបានរលត់រលំរលាយទៅនៅឆ្នាំ1989-90ហ្នឹងបានមានហេតុការណ៍ចរចាសន្តិភាពនៅស្រុកខ្មែរនៅទីក្រុងប៉ារីសហ្នឹងគឺបណ្ដាលមកពីអញ្ចឹងបងប្អូនអ៊ំនិយាយហើយនិយាយទៀតអាហ្នឹងអ៊ំមិនដែលញាក់នឹងជំនាបពីរឿងហ្នឹងនេះក៏ប៉ុន្តែយ៉ាងណាក៏ដែរនៅទសវត្ស80ហ្នឹង
គេโฆษณาអញ្ចឹងបងប្អូនគេโฆษณาថា Ronald Reagan គឺជាអាមនុស្សក្រហមកអានឹងអាស្អប់ជនជាតិដតីស្អប់ជនជាតិស្បែកខ្មៅស្អប់ជនជាតិឥណ្ឌាស្អប់ជនជាតិចិនជនជាតិខ្មែរជនជាតិយួនលាវអ្វីទាំងអស់អានឹងឯងជាប់ឆ្នោតនឹងវាចូលចិត្តធ្វើសង្គ្រាមណាពួកអស់នឹងឯងគឺជាពពួកដែលទៅធ្វើសង្គ្រាមនៅឥណ្ឌូចិនអ្វីផ្សេងផ្សេងដើម្បីលក់ក្របកំភ្លើងលក់អីណាគេនិយាយបានតែប៉ុណ្្នឹងបងប្អូនគេថាធ្វើណែអពួកនឹងចូលចិត្តសង្គ្រាមពីព្រោះវាលក់កំភ្លើងបងប្អូនហុចណែអ្នកស្រែអ្នកស្រែអត់ដូចថាអត់ទេបើអានេះវាឆ្កាក់ប៉ិតចឹងមែនបងប្អូនតាមភូមិតាមស្រែអត់យល់ពីរឿងនឹងឯងទៅជឿគេភ្លាមថាអូចឹងមែនអពួកនឹងធ្វើកំភ្លើងលក់ដល់ចុះមកវាតយើងធ្វើតយើងធ្វើសង្គ្រាមទៅបានយើងទៅទិញកម្លាំងវាថែមទៀតបានបងប្អូនគិតមើលគេនិយាយថាអញ្ចឹងលាក់នឹងលាក់អូចឹងអ៊ំនឹងក៏ទៅជឿថាអញ្ចឹងទៅអូតាមពិតម្ចាស់ឆ្លៃហើយបងប្អូនហើយធានាធិបតី Ronald Reagan គឺជាប្រធានាធិបតីដែលគោរពច្បាប់ទម្លាប់ហើយចូលចិត្តនិយាយពីរឿងសាសនាចូលចិត្តនិយាយពីរឿងព្រះចូលចិត្តបង្ហាញអំពីរឿងសិទ្ធិសេរីភាពរបស់មនុស្សផ្សេងផ្សេងឯណាទាំងអស់គឺថាតាមពិតវាផ្ទុយនោះសែនផ្ទុយក៏ប៉ុន្តែវាធ្វើការឃោសនាបោះវាធ្វើការឃោសនាតែអញ្ចឹងហើយដែលអ៊ំដែលមិនដឹងមិនដូចថាយើងខ្វះការយល់ដឹងនោះអ៊ំទៅជឿអានឹងឲ្យទៅបំរើចូលរួមធ្វើជាសកម្មគុណសកម្មជនធ្វើការបោះឆ្នោតណែឲ្យអាខ្មៅដែលអាក្រក់កក្រិចនោះមហាកក្រិចអាខ្មៅដែលស៊ីកូនឯងនឹងឯងដើម្បីប្រឆាំងនឹងធានាធិបតី Ronald Reagan ទៅទៀតណែវាអញ្ចឹងណែពិភពលោកក្លាប់ចាក់ក្នុងនាមប្រជាធិបតេយ្យផងដែរនាមប្រជាធិបតេយ្យផងដែរដែលវាកំពុងតែធ្វើហ្នឹងឃើញទេហុចអានឹងហើយប្រជាធិបតេយ្យនោះបងប្អូនប្រជាធិបតេយ្យហ្មងដោយសារតែប្រជាធិបតេយ្យនឹងហើយបានជាវាកើតការបោះឆ្នោតហើយកើតការបោះឆ្នោតកើតការឃោសនាផ្សេងផ្សេងសិទ្ធិសេរីភាពផ្សេងផ្សេងវាមកជាមួយនឹងការឃោសនាផ្សេងផ្សេងហ្នឹងហើយអសិទ្ធិសេរីភាពនៃការឃោសនាផ្សេងផ្សេងនឹងវាជារឿងចាំបាច់ដែលយើងត្រូវតែទទួលបានបើគ្មានសិទ្ធិសេរីភាពនៃការបើគ្មានសិទ្ធិសេរីភាពនៃការឃោសនានឹងទេយើងវាងងឹតឈឹងក៏ប៉ុន្តែសិទ្ធិសេរីភាពនៃការឃោសនានឹងបានបណ្ដាលឲ្យឃើញទេឃើញទេបានបណ្ដាលឲ្យសិទ្ធិសេរីភាពនៃការឃោសនាតែងតែបណ្ដាលឲ្យសិទ្ធិសេរីភាពនៃការបោកបន្លំនៅក្នុងនឹងផងដែរវាមកជាមួយគ្នាអញ្ចឹងដោយហេតុនេះដោយសារតែស្មារតីប្រជាធិបតេយ្យដែលអ៊ំបាននិយាយថាត្រូវឲ្យស្រឡាញ់គោរពហើយស្រឡាញ់ផងទើបអនុវត្តទៅកើតហុចដូចជារឿងប្តីប្រពន្ធដែលរៀបការអញ្ចឹងបងប្អូនប្តីប្រពន្ធដែលរៀបការនេះអញ្ចឹងប្រជាធិបតេយ្យនឹងក៏អញ្ចឹងដែរនៅក្នុងសង្គមគឺថាតើតើយើងដោះខាត់នឹងមិនមែនកែប្រែទេប្តីប្រពន្ធដែលរៀបការនឹងតើតើខំប្រឹងបង្កើននៅគុណភាពរបស់ខ្លួនដើម្បីផ្ដល់ឲ្យគ្នាទៅវិញទៅមកនឹងចិញ្ចឹមនៅសេចក្តីស្រឡាញ់រវាងអ្នកទាំងពីរនឹងឯងដែលជាមូលដ្ឋានគ្រឹះដើម្បីសុភមង្គលរបស់គ្រួសារដោះខាត់ប្រជាធិបតេយ្យនឹងគឺឲ្យយើងយល់ថាដែលត្រឹមត្រូវនឹងវារបៀបណាហើយយើងឧស្សាហ៍តាមដានយើងដឹងលឿនលឿននឹងទើបយើងចេះមើលឃើញនៅការឃោសនាបោកប្រាស់ទាំងឡាយឃើញទេទើបយើងមើលឃើញនៅការឃោសនាបោកប្រាស់ទាំងឡាយណែអ៊ំនិយាយពីរឿងហ្នឹងពពកអ៊ំនឹកឃើញចេះបងប្អូនអ៊ំនឹកឃើញថាអឺចឹងមែនណោះដល់ចឹងហើយបានជាអ៊ំភ្ជាប់ក្នុងរឿងប្រជាធិបតេយ្យផងដែរហ្នឹងថាណែនៅអាមេរិកនេះខ្មែរយើងដែលនៅអាមេរិកនេះភាកច្រើនយកតែមែនតែនទៅស្ទើរតែរោគខ្មែរដែលនិយមសាធារណរដ្ឋនឹងសង្កត់ថារោគមិនឃើញទេកម្រមានណាស់ភាកច្រើនគឺគណៈបព្វជិតបតីហេតុអីបងប្អូនពីព្រោះ
ពពួកអ្នកជនភៀសខ្លួនដែលរត់ចាកចេញពីស្រុកខ្លួននៅក្នុងតំបន់ប្រទេសណាអាមេរិកកណ្ដាលពីមិចស៊ីកូអាមេរិកកណ្ដាលអាមេរិកខាងត្បូងទាំងអស់នោះគឺរត់ចេញមកនោះគឺដោយសារតែបរិយាកាសនយោបាយដែលបង្កើតឲ្យអន្តរជាតិសេដ្ឋកិច្ចទាំងឡាយនៅតំបន់ទាំងអស់នោះឯងគេរត់គេចពីអានឹងមកក៏ប៉ុន្តែពពួកទាំងនោះឯងរត់មកតល់ស្រុកអាមេរិកនោះគេគ្រប់គ្រងគណៈបកជាតិបតៃភ្លាមអញ្ចឹងហ្មងពីព្រោះគោលការណ៍ចម្រៀងឆ្វេងដែលអមបាននិយាយថាបទចម្រៀងឆ្វេងនឹងឯងពីរោះណាឃើញទេអានឹងក៏ពាក់ព័ន្ធទៅនឹងប្រជាធិបតេយ្យដែរហេតុអីថាពាក់ព័ន្ធអញ្ចឹងពីព្រោះថាចម្រៀងព្រោះនឹងមិនមែនបានតែថាត្រូវទេត្រូវឲ្យចេះមើលបើយើងអត់ចេះមើលយើងប្រជាធិបតេយ្យដែរក៏ប៉ុន្តែយើងនឹងคลายទៅជាបុគ្គលដែលគេបោកប្រើបោកហើយបោកទៀតគេបោកប្រើបោកហើយបោកទៀតហើយខំប្រឹងខ្នះខ្នែងចូលរួមចូលបុណ្យចូលលុយដើម្បីណែឃោសនាឲ្យគណៈបកហ្នឹងតដែលជាតដែលដូចជាជនជាតិស្បែកខ្មៅដូចជាជនជាតិស្បែកខ្មៅនៅស្រុកអាមេរិកនេះចឹងបងប្អូនដោយសារជនជាតិស្បែកខ្មៅនៅស្រុកអាមេរិកនេះឯងចាត់ទុកខ្លួនជាជនរងគ្រោះជឿទៅលើគណៈបកប្រជាធិបតេយ្យថាអញ្ចឹងពង្រៀនអញ្ចឹងឲ្យគាត់យល់ថាអញ្ចឹងដល់គាត់យល់ថាអញ្ចឹងទៅគាត់នៅក្នុងរណ្ដៅនៃទុក្ខវេទនានឹងគាត់ជឿថាមកពីអាខាងស្ដាំវាធ្វើបាបគាត់ធ្វើបាបម៉ែឪគាត់អុយតាមពិតអាខាងស្ដាំនឹងឯងដែលបានជួយណែជដូនចតាគាត់អុយអាខាងស្ដាំនឹងឯងដែលបានជួយដោះដែលធ្វើសង្គ្រាមដើម្បីដោះលែងទាសកលភាពផ្សេងផ្សេងណាក៏ប៉ុន្តែចាញ់បោកអាខាងឆ្វេងដែលវាទេឆ្វេងនឹងឯងពួកជនជាតិស្បែកខ្មៅប្រគល់សញ្ញាឆ្នោតរបស់ខ្លួនឲ្យទៅគណៈបកជាធិបតីស្ទើរតែទាំងអស់ហើយពពួកខ្មែរដែលគោរពជឿទៅលើគណៈបកជាធិបតីហ្នឹងក៏ចឹងដែរមានមួយចំនួនបានឡើងទៅជាអ្នកធ្វើការឃោសនាអ្នកនយោបាយនៅក្នុងសង្គមអាមេរិកហ្នឹងចាប់ដើមហើយសម្បូរតែនៅខាងគណៈបកប្រជាធិបតេយ្យនោះឯងបាទនេះជានេតិកពិតប្រទេសខ្មាំងសូមឲ្យសុខហើយសប្បាយផងបាទ